ថ្ងៃហ្នឹងប្តីខ្ញុំក៏ទៅមេក្រូគាត់ដល់ខ្ញុំចូលចិត្តនំមកកោត្នោតនេះទិញមកទៀតហើយខ្ញុំពុំឃ្លានផងឥឡូវនឹងម៉ោង1ម៉ោង2ហើយយើងខ្ញុំអាចញ៉ាំអាហារសម្រន់ក្រោយពីខ្ញុំញ៉ាំអាហារពីថ្ងៃពីព្រឹកហើយហើយយើងខ្ញុំញ៉ាំអាហារសម្រន់ខ្ញុំមកញ៉ាំមួយថ្ងៃ3ពេលគឺខ្ញុំមានន័យថាព្រលឹមឡើងគឺខ្ញុំញ៉ាំម៉ោង10មិន10មួយសាម៉ោង1ម៉ោង2ខ្ញុំញ៉ាំមួយសាល្ងាចឡើងពេលខ្ញុំក្រាស់ហាត់ប្រាណឡើងម៉ោង6ឬក៏ម៉ោង5ឡើងនិយាយទៅម៉ោង6ម៉ោង7ក៏ដោយគឺខ្ញុំត្រូវញ៉ាំម្ដងទៀតមុនគេងអញ្ចឹងណាប៉ុន្តែមិនមែនញ៉ាំពេលយប់ទេណាបងអូននៅគាត់អានេះលក្ខណៈរបស់ធម្មជាតិអានេះមកធម្មជាតិអានេះប្រេងបាត់ស្នាមបាត់សម្បាហើយនេះក៏លេធម្មជាតិដែរខ្ញុំប្រាប់គាត់ថាខ្ញុំលែងចង់បានស្បែកសហើយឥឡូវនេះគាត់ទៅទិញបាន2ទីបអានោះរបស់ធម្មជាតិទាំងអស់គ្រឿងផ្សំធម្មជាតិផ្លេឈូកគេមិនទេណាហើយនេះសម្រាប់របស់ធម្មជាតិប្រេងប្រេងទាំងអស់ហើយខ្ញុំលាបស្បែកទឹកឃ្មុំហើយខ្ញុំមកកោនេះណាអត់ចោលទេគាត់ដល់ខ្ញុំចូលចិត្តញ៉ាំគាត់ទៅ10ជើងគាត់ទិញទាំង10ជើងថ្ងៃបងអើយបងប្អូនមកអញ្ជើញញ៉ាំឆ្ងាញ់ទាំងអស់គ្នានេះក្នុងត្នោតនេះយើងនៅប្រដាក់យើងមិនបាច់ទៅដល់ប្រដាក់អីបងអូនខ្ញុំធ្វើមួយមីក្រូមានហ្នឹងខ្ញុំសាំញ៉ាំទៀតអត់ចាំមើលល្ងាចហ្នឹងខ្ញុំសាកផលិតផលប្តីខ្ញុំទិញឲ្យចាំមើលវាមានជារសជារសយ៉ាងណាដែរនេះគឺជាម៉ាស់គាត់ឃើញខ្ញុំបិទម៉ាស់រាល់ថ្ងៃអញ្ចឹងទៅគាត់ទិញលេមកដល់ហ្នឹងគាត់បន្ថែមម៉ាស់ព្រោះរឿងលេលាបខ្លួនលាបអីហ្នឹងណាប្រេងលាបខ្លួនលាបអីហ្នឹងគឺជាប្តីខ្ញុំអ្នកទិញឲ្យហើយព្រោះគាត់អាសាដើរផ្សារទំនើបទំនើបចឹងមានហើយហើយលេអស់ហ្នឹងគឺសិតតែលេសុតតែគាត់ម្ដងហ្នឹងគាត់បដូរផ្លាស់ក្រុមហ៊ុនគាត់ថាបើខ្ញុំចូលចិត្តប្រើហើយប្រើទៅល្អគាត់នឹងអាសាទិញឲ្យខ្ញុំចឹងណាទិញតែក្រុមហ៊ុនហ្នឹងចឹងទៅហើយខ្ញុំអឺរបស់ថ្មីខ្ញុំសាហើយចឹងខ្ញុំនឹងអត់មានអីទេមានតែអរគុណប្តីហ្នឹងហើយអារឿងលេលាបខ្លួនហ្នឹងគឺជាតួនាទីរបស់ប្តីខ្ញុំនិយាយទៅ9ឆ្នាំ10ឆ្នាំហើយគឺជាតួនាទីរបស់គាត់។